បាទសូមស្វាគមន៍មកកាន់ Pro Auto KX បាទអញ្ចឹងថ្ងៃនេះបាទ Euro Garage បាទសូមបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងរថយន្ត Mini Cooper មួយគ្រឿងបាទអញ្ចឹងដែលរថយន្តនេះបាទវាលិចទឹកឥឡូវជាងគាត់កំពុងតែធ្វើការដោះមើលបាទមិនដឹងវាលិចនៅកន្លែងណាទេបាទអញ្ចឹងសូមតាមដានទស្សនាទាំងអស់គ្នាបាទបាទចូលកាមេរ៉ាបន្តិចណាចូលមកកណយហ្នឹងចូលឲ្យសិតតែល្បីទៀតណាឃ្លីបកាដោះទៅមើលខ្ញុំបាក់ផងវាតែដល់ចេញcái đáyហ្នឹង Come on.